បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិមិត្តអរគ្នាតែងតែនិយមតាមដានព័ត៌មានថ្មីៗនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គមYouTube ថ្ងៃនេះផងដែរនៅពេលត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹងឆានែលខេមរៈព្រីដមរបស់ខ្ញុំបាទក៏សូមអនុញ្ញាតធ្វើការលើកចោលនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដើម្បីយកមកអានចាជូនពុកម៉ែបងប្អូនប្រិមិត្តអរគ្នាបានស្ដាប់និងទស្សនាផងដែរដល់ព័ត៌មាននេះគឺតកតងជាមួយនឹង ជីវិតតារាចម្រៀងវ័យក្មេងសម្លេងពីរោះរណ្ដំលងចិត្តដែលតែងតែបំពេអារម្មណ៍ពុកម៉ែបងប្អូនប្រិមិត្តអ្នកគ្នាដែលមិនចេះរីងស្ងួតមិនចេះចិនណាយតាមរយៈបទចម្រៀងរបស់កញ្ញាពីមួយបទទៅមួយបទដែលគាត់ជាតារាចម្រៀងប្រចាំនៅព្រឹត្តិការណ៍សានដេដែលមានស្រុកកំណើតនៅទឹកដីខេត្តកំពង់ស្ពឺបាទសូមតាមដានព័ត៌មានដែលមានចំណងជើងថាស្ងាត់ស្ងាត់តារាចម្រៀងអ៊ីវ៉ា ដែលចិត្តប្រកាសជាសាធារណៈរៀបការខែក្រោយព្រោះតែបាទកញ្ញាអ៊ីវ៉ាមានឈ្មោះពេញខិនស្រីនៀតដែលជាតារាចម្រៀងស្រីល្បីមួយរូបក្នុងវិស័យសិល្បៈដោយមានបទចម្រៀងល្បីៗជាច្រើនជាមួយទឹកដមសម្លេងយ៉ាងផ្អែមដូចទឹកឃ្មុំពិរោះដូចជារី ធ្វើឲ្យរំដំចិត្តដល់ប្រិមិត្តអ្នកស្ដាប់គ្រប់គ្រប់គ្នាតារាចម្រៀងវ័យក្មេងស្រស់ស្អាតម្នាក់នេះទៅតែឆក់យកបេះដូងអ្នកគាំទ្រច្រើនពីមហាជនគ្រប់មជ្ឈដ្ឋានជាពិសេសបទចម្រៀងនេះមួយរមួយរបស់នាងពិតជាពីរោះមិនថាបទមនោសញ្ចេតនាឬបទញាក់នោះទេ ស្របពេលដែលដំណឹងមានគូស្រករមិនសូវជាលេចឮនោះឡើយនាងថាមានអ្នកថ្នាក់ថ្នមឬអ្នកមើលថែយ៉ាងនោះឡើយត្បិតជារឿយៗរាល់ពេលអ៊ីវ៉ាចេញច្រៀងតាមកម្មវិធីតែតែមានវត្តមានឪពុកមើលថែជានិច្ចស្រាប់តែមកដល់ថ្ងៃទី2ខែធ្នូឆ្នាំ2020 ដារាចម្រៀងមកពីខេត្តកំពង់ស្ពឺបានធ្វើការបកស្រាយសំទុះប្រកាសជាសាធារណៈថាខ្លួននឹងរៀបការនៅខែក្រោយនេះហើយដោយសារតែហេតុផលមួយគត់គឺសម្រេចចិត្តដល់ឆាប់រហ័សបែបនេះចំពោះហេតុផលគឺព្រោះតែអ៊ីវ៉ាពិបាកក្នុងការឆ្លើយតបជាមួយនឹងមិត្តរួមទ្រនំលោកកែវាសនាបានចូលខមមិនសួរថា ដឹងការយកប្តីទេចែកលមមហើយគេការអស់ហើយក្រោយសំណេះតារាចម្រៀងកូនពីទំលីមកលេងបន្លំមែនផងនោះធ្វើឲ្យអ៊ីវ៉ាមិនអាចនៅស្ងៀមឈរអោបដៃឈរមើលឡើយក៏បានធ្វើការបង្ហោះពាក្យពេចន៍មួយសារបញ្ជាក់យ៉ាងច្បាស់នៅលើគណនី Facebook របស់ខ្លួនឈ្មោះថាខិនស្រីនិតថាក៏មិនពិឃាតពេកហើយបង ទីកាខែក្រោយឲ្យមើលឥឡូវហ្នឹងហាហាកែវវិស្នាចំពោះការពិតទៅពីក្រោយការជ្រើសរើសគូស្រករប្រចាំជីវិតនិងរៀបមង្គលពេលណាពេលនោះហើយមានមន្ទិលនៅឡើយព្រោះការបង្ហោះនាពេលនេះរបស់អ៊ីវ៉ា គ្រាន់ជាការលេងសើចជាមួយលោកកែវវិស្នាតែប៉ុណ្ណោះចំពោះអ្នកគ្រប់គ្រងរបស់អ៊ីវ៉ាក៏តែចង់ឃើញរូបនាងបង្ហាញគូស្នេហ៍ពិតនិងប្រកាសពីថ្ងៃជ័យដើម្បីពួកគេបានធ្វើការអបអរសាទរជូនពរផងដែរបាទពុកម៉ែបងប្អូនប្រិមិត្តអរគ្នាបាទគឺតកតងជាមួយនឹងកញ្ញាអ៊ីវ៉ាបាទតែមានការប្រកាសជាសាធារណៈតាមការខែក្រោយ គឺជាការឆ្លើយតបជាមួយខមមិនរបស់បាទតារាចម្រៀងកូនពីរលោកកែវវាសនាបងដែរនោះបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិមិត្តអរគ្នាដែលបានចំណាយពេលវេលាដើម្បីមានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទសូមជួយចេះសាមអ្នកមួយសាប់ស្ក្រាបឬពីជាវនឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្តទៀតប្រចាំថ្ងៃផងដែរ រាល់កំហុសខុសឆ្គងទាំងឡាយឬក៏មានការលើសលប់ក្នុងការអានព័ត៌មាននេះសូមមេត្តាករុណាបីទោសផងសូមអរគុណសូមជម្រាបលា